ចាសសូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាសុខសប្បាយជាទេចាថ្ងៃនេះខ្ញុំនឹងមកបង្ហាញបងប្អូនអំពីរបៀបធ្វើចយោស្នូលសាច់ក្តាមចាអញ្ចឹងកុំអោយខាត់ពេលយូរសូមអញ្ជើញទស្សនាដូចតទៅចាហើយនេះគឺជាគ្រឿងផ្សំសម្រាប់ធ្វើចយោស្នូលសាច់ក្តាមរបស់យើងបងប្អូនអាចសតស្គ្រីនទុកមើលបានហើយដំបូងយើងត្រូវមានផ្សិតខ្មៅចំនួន 4 5 ចាចំណែកគល់របស់វាយើងអត់ចោលទេចាយើងបេះវាជាសរសៃសរសៃចាយើងយកវាមកចិញ្ច្រាំជាមួយគ្នាដែរចាយើងចិញ្ច្រាំឲ្យម៉ត់ល្អតូចតិចទៅចាយើងទុកវាមួយឡែកសិនចាចំណែកសាច់ក្តាមខ្ញុំត្រូវយកវាមកបេះជាសរសៃសរសៃចំពោះសាច់ក្តាមបងប្អូនអាចប្រើប្រភេទសាច់ក្តាមយើងជ្រុងជ្រុងដែលមានលក់នៅស្រុកខ្មែរយើងក៏បានដែរចា ចំនួន 200 ម្ភៃក្រាមចាខ្ញុំលាយជាមួយនឹងសាច់ជ្រូកសាច់ជ្រូកខ្ញុំប្រើប្រភេទសាច់ជ្រូកបីជាន់ចាចិញ្ច្រាំឲ្យម៉ត់ទៅចាប់ចំនួន 200 ក្រាមយើងយកវាមកលាយជាមួយនឹងគ្រឿងផ្សំរបស់យើងមានដូចជាប្រេងខ្យងទឹកស៊ីអ៊ូវស្រាសម្សៅឆាហើយនឹងអំបិលម្រេចបន្តិចបន្តួចចាំបន្ទាប់មកយើងច្របល់វាចូលគ្នាឲ្យសព្វទៅហើយបងប្អូនកុំច្របាច់វាខ្លាំងពេកកុំឲ្យវាបែកសាច់ក្តាម ចាហើយនេះគឺជាប្រភេទសម្រាប់ខ្ចប់ទយរបស់យើងចាគឺខ្ញុំប្រើប្រភេទនេះហើយវាមាន10 សន្លឹកបងប្អូនអាចប្រើប្រភេទទយដែលគេខ្ចប់ពពាគេហៅថាសបកពពាណាបងប្អូនចាមូលមូលឬស្រុកខ្មែរយើងដុំៗចាយើងយកវាមកបេះជាចាមួយសន្លឹកមកហើយយើងយកវាមកខ្ចប់ទៅ ចាហើយខ្ញុំខ្ចប់នេះគឺវាអត់មូលទេបងប្អូនយើងខ្ចប់ឲ្យវាតបែនតិចដើម្បីឲ្យសាច់ក្តាមយើងហើយនឹងសាច់ជ្រូករបស់យើងឆ្អិនបានល្អហើយខ្ញុំលាបវាជាមួយនឹងពងមាន់ដើម្បីឲ្យវាជាប់គ្នាបងប្អូនហើយយើងទុកវាមួយឡែកសិនចាបន្ទាប់មកយើងដាក់ប្រេងឆាមកចាហើយខ្ញុំមានទាំងមួយម៉ែត្រសម្រាប់វាស់ចាកម្ដៅ160 អង្សាសេចាបន្ទាប់មកយើងដាក់ ទយយើងចូលទៅបំពងទៅហើយយើងបំពងឲ្យវាឡើងក្រហមល្អមកចាគឺរួចរាល់ជាការស្រេចចាទយនេះគឺមានរសជាតិល្មមតែម្ដងបងប្អូនចាមិនចាំបាច់ជ្រលក់ជាមួយទឹកត្រីទេចាគឺមានរសជាតិឆ្ងាញ់តែម្ដងណាបងប្អូនអាចសាកល្បងធ្វើបានហើយចាខ្ញុំចិតវាជាពូវាជាចម្រៀកចំហៀងអញ្ចឹងវាឃើញរូបរាងស្អាត ប្រសិនបើបងប្អូនធ្វើចយោច្រើនហើយយើងបំពងញ៉ាំអត់អស់បងប្អូនយើងកុំអាបំពងចាយើងទុកទាំងឆៅបែបនេះបងប្អូនហើយយើងដាក់ចូលទៅក្នុងថង់ផ្លាស្ទិកដែលបិទមាត់ជិតបសាយឆាមួយស្លាបព្រាកាហ្វេហើយយើងតម្រៀបវាឲ្យស្អាតទៅហើយយើងបូមខ្យល់ចាញ៉ាំដាក់ទៅយោបូមដាក់មាត់អញ្ចឹងណាបូមចេញទៅចាទុកក្នុងទូទឹកកកបានរយៈពេល 2 ទៅ 3 អាទិត្យដែរ ហើយនៅពេលដែលយើងចង់យកបំពងចាយើងយកដកចេញពីកន្លែងកកមកយើងដាក់បំពងទៅចាគឺវាឆ្អិនហើយរសជាតិឆ្ងាញ់ដូចគ្នាចាអរគុណច្រើនបងប្អូនទាំងអស់គ្នាដែលចូលចិត្តតាមដានទេសនាវីដេអូរបស់នាងខ្ញុំចាកុំភ្លេចជួយ follow page របស់នាងខ្ញុំម្នាក់មួយផងជម្រាបលាជួបគ្នានៅវីដេអូក្រោយ Bye bye.